Ok, sau đây bong bồnទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំធ្វើការបង្ហាញការដាក់សុវត្ថិភាពទៅលើ Telegram គឺក្នុងករណីមួយគឺយើងការពារក្នុងករណីដែលបាត់ទូរស័ព្ទឬមួយអ្នកដទៃខ្ចីទូរស័ព្ទយើងទៅគាត់ចេះតែឆែក Telegram យើងលេងអញ្ចឹងណាគឺយើងដាក់សុវត្ថិភាពកុំឲ្យគាត់ចូលឆែករបស់យើងបានអញ្ចឹងគឺក្នុងមេរៀននេះគឺខ្ញុំបង្ហាញការដាក់តាមរយៈ Computer និងលើទូរស័ព្ទដៃតែមុនដំបូងគឺខ្ញុំបង្ហាញនៅលើ Computer សិនអូខេតោះឥឡូវយើងទៅមេរៀនយើងទាំងអស់គ្នាជាដំបូងយើងក្រឡេកមើលខាងលើនេះនៅកន្លែង tray 3នេះយើងចុចលើ tray 3មួយមករួចយើងក្រឡេកមកក្រោមយើងមើលពាក្យថា setting យកពាក្យ setting ចុចលើវាមកអូខេជាបន្ទាប់ទៀតយើងក្រឡេកមើលខាងនេះមកយើងឃើញសញ្ញារូបសោនេះជាទូទៅក្នុង Telegram វាដាក់ក្នុងសញ្ញារូបសោហ្នឹងគឺកន្លែង security ហ្នឹងយើងចុចលើវាមួយមកអូខេបន្ទាប់មកយើងក្រឡេកមើលមកក្រោមយើងឃើញនេះ local passcode យើងចូលកន្លែងហ្នឹងនេះ turn on វាចុចលើកន្លែងហ្នឹងមួយមកអូខេកន្លែងនេះវាទាមទារឲ្យយើងដាក់ password បងប្អូនដាក់ password ត្រូវចាំ password ខ្លួនឯងគឺយើងខ្ញុំធ្វើការដាក់ password ខាងក្រោមហ្នឹងគឺមានន័យថាដាក់ password ឲ្យដូចខាងលើដាក់ប្រមាណខាងក្រោមដាក់ដូចគ្នាអូខេរួចយើងកលេចមើលមកក្រោមយើងឃើញពាក្យថា save យើងចុចធ្វើការចុច save វាអូខេសម្រាប់កន្លែងនេះគឺវាថាអូតូហ្នឹងគឺកន្លែងហ្នឹងយើងចង់ដាក់ថាប្រមាណមីនិតឲ្យវាលុកចាក់សោដូចយើងចាក់សោ screen ទូរស័ព្ទអញ្ចឹងគឺកន្លែងហ្នឹងវាមានឲ្យយើងរើសដែរយើងចុចលើវាយើងយក5ឬ1ម៉ោង5ម៉ោងអីយើងចង់ខ្ញុំយកតា1មីនិតរួចខ្ញុំចុចអូខេឥឡូវយើងបានមកចំណុចហ្នឹងហើយយើងធ្វើការចុចខ្វែងវាវិញទៅនេះប៉ុន្តែបងប្អូនកលេចឃើញកន្លែងនេះមុនដំបូងយើងអត់ទាន់បានដាក់យើងអត់ឃើញរូបសោទេកន្លែងហ្នឹងណាអញ្ចឹងយើងលែងប្រើប្រាស់យើងគ្រាន់តែយើងបញ្ញាប់បើថាយើងចង់ចាក់ខ្លួនយើងក៏បានដែរបើយើងមិនចាក់វាដល់1មីនិតកន្លែងហ្នឹងគឺសោហ្នឹងវាត្រូវបានចាក់លក្ខណៈណាក្រោយយើងចូលក្នុង Telegram ប្រើប្រាស់វាទាមទារលេខកូដដែលបងប្អូនដាក់មិញហ្នឹងអញ្ចឹងគឺខ្ញុំដាក់លេខកូដដែលខ្ញុំបានដាក់មិញចាំមើលថាខ្ញុំបើកចេញវិញអត់រួចបងប្អូនចុចពាក្យថា submit អូខេឥឡូវ Telegram ហ្នឹងខ្ញុំបើកបានវាវិញហើយសម្រាប់ការប្រើប្រាស់បើអ្នកដទៃគាត់អត់ស្គាល់ password យើងក៏គាត់បើកអត់បានដែរអញ្ចឹងឥឡូវខ្ញុំប្រាប់របៀបបិទវិញបើបងប្អូនលែងចង់ដាក់ password ហ្នឹងអូខេឥឡូវយើងចូលទៅកន្លែងទាញ tray 3វិញអូខេរួចចូលពាក្យ setting អារូបស្ពឺនេះអូខេចូលទៅកន្លែងដើមវាវិញរូបសោនេះអូខេបន្ទាប់មកយើងក្រឡេកមកខាងក្រោមនេះវាមានឆេង password ដែលយើងដាក់មិញហ្នឹងកន្លែងនេះកន្លែងយើងលែងត្រូវការដាក់វាយើង disable វាចោលចុចកន្លែងនេះមួយមកអាហ្នឹងក្នុងករណីដែលយើងចង់លែងដាក់ password នៅលើ Telegram អញ្ចឹងយើងយក password ដែលយើងបានប្រើប្រាស់នោះវាយបញ្ចូលវាកន្លែងហ្នឹងមកអូខេខ្ញុំវាយចូលរួចមើលមកខាងក្រោមវាមាន2គឺយកអាខាងស្ដាំដៃពាក្យ remove ចុចលើវាមួយមកអូខេឥឡូវខ្ញុំចុចខ្វែងឥឡូវយើងមើលកន្លែងនេះវាលែងមានរូបសោដូចមុនទៀតហើយពីដំបូងដែលយើងដាក់ហើយវាមានរូបសោនៅកន្លែងនេះវាចាក់អូតូឲ្យយើងប៉ុន្តែឥឡូវសម្រាប់ការបង្ហាញនៅលើ Computer ក៏បានបញ្ចប់តែប៉ុណ្ណេះសូមបងប្អូនអ្នកដែលគាត់ចង់ដាក់លើទូរស័ព្ទដៃមើលតាមរយៈទូរស័ព្ទដៃបន្តទៀតខ្ញុំនឹងបង្ហាញនៅលើទូរស័ព្ទដៃអូខេអរគុណអូខេឥឡូវយើងទៅមេរៀនយើងបន្ទាប់គឺការដាក់ password លើ Telegram ក្នុងទូរស័ព្ទដៃទាំងអស់គ្នាអូខេយើងក្រឡេកមើលមកខាងលើមានសញ្ញា tray 3យើងចុចលើវារួចយើងឃើញសញ្ញាស្ពឺពាក្យថា setting ចុចលើវាមួយយើង scroll វាបន្តិចមកឃើញសញ្ញារូបសោយើងចុចលើវាមួយទៀតមករួចយើងក្រឡេកមកក្រោមយើងឃើញវាថា security ហើយយើងឃើញ passcode lock ចុចលើវាមួយរួចយើងចុចលើប៊ូតុងនេះបើករួចយើងធ្វើការដាក់ password ហ្នឹងដាក់បានតែ4ខ្ទង់ទេយើងធ្វើការដាក់អូខេរួចវាឲ្យដាក់ password ដែលយើងបានដាក់មិញសារថ្មីម្ដងទៀតមានន័យថាដាក់ម្ដងទៀតអូខេ
rồi hỏi dương mơ mà cắm khơi bịa tha auto lock dương chọi lại auto lock dương thời ca chơi đã 5 minute rồi 10 minute trong cả này nắng đôi dương chặn screen tua sạp chẳng cứ screen tua sạp dương việc auto lock xào luôn viết lại nắng của đôi kia ok lấy dương đã lại nắng tới đã hỏi rồi dương bẹt cái cõi ok ní mơ hàng lối dương khơi nhà rục xào muối một đứa bốn cứ lại nó ăn miên nhà rục xào thì bây dương thời ca bật về hỏi dương bình nháp dương chọi lời về mùi máu về lọc xào ấy về cõi máu dương thời ca chọi cho telegram cứ dương chọi prá cho mớ chọi máu về load mau lẹ cái nạn đấy bữa sân chưa tua sắp đã scan cái giải đáy cứ vì tiêm tia cái giải đáy nhầm tại cái giải đáy bữa sân chưa tua sắp bong pôn ở đại cái giải đáy tê vì tiêm tia lấy code để bong pôn bạn đã buồn cái tuồng ok mới tiết dương thôi ca bong pôn tha lên trong pra ca đã password năng bong pôn cho tơ lại tiên tre bay này vĩnh cho cái lại nhà spứ sẽ thiên năng quên từ đây rồi dương do từ cái lại rút sáo rồi dương do mò cái lại biệt ha security passcode lock nắng từ đài vinh máu dương vay password để bom ôn ban đã nóng vay trôi máu ok trôi lấy rồi nhâm thư ca tiên tre hàng lơ phật nắng bật vừa vinh ok lấy dương thư ca bật vừa vinh nhớ năng sầm rạp bom ôn lên trong đã passwordใน telegram តាមរយៈទូរស័ព្ទដៃអូខេសម្រាប់មេរៀននេះក៏ចប់តែប៉ុណ្ណេះសម្រាប់បងប្អូនដែលមិនទាន់បានធ្វើការចុច subscribe នៅ channel យើងខ្ញុំសូមមេត្តាជួយចុច subscribe ជូនខ្ញុំម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតសូមអរគុណ